ម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺខ្ញុំមកធ្វើសារាយខ្វិតញ៉ាំបងប្អូនហើយសារាយខ្វិតរបស់យើងឡើងខ្ជិតខ្ជូតតែម្ដងហើយនេះតើដាច់ចិត្តញ៉ាំអត់ទេចាហើយនេះគឺជាគ្រឿងផ្សំរបស់យើងគឺមានសារាយហើយនឹងមានខ្វិតទុំរបស់យើងហ្នឹងចាហើយនោះគឺជាដូងដែលខ្ញុំញ៉ាំទឹកហើយបងប្អូនហើយចំណែកមានខ្ទិះដូងហើយនឹងស្ករសហើយតែមានអំបិលបន្តិចដែរចាដូងយើងរៀងតិចដែរអញ្ចឹងណាបងប្អូនទៅខ្ញុំដាក់ខ្ទិះដូងរៀងច្រើនបន្តិចចាហើយជាដំបូងឡើយនោះគឺខ្ញុំចាប់ផ្ដើមនេះយើងយកតែសាច់ខ្វិតយើងសិនហ្នឹងទៅណាចាហើយខ្វិតហ្នឹងគឺខ្ញុំលាងសបកលាងអីស្អាតអស់ហើយបងប្អូនចាឲ្យជ្រះដីអញ្ចឹងព្រោះថាមានចាប់ដីចាប់អីហើយយើងដកតែសៃខ្វិតហ្នឹងចេញទៅបន្ទាប់មកទៀតគឺខ្ញុំចាប់ផ្ដើមនេះកោសដូងយើងហ្នឹងចាហើយឥឡូវនេះគឺយើងចាប់ផ្ដើមចាក់សារាយឲ្យបងប្អូនគឺខ្ញុំដាក់តាទឹក1លីត្រទេបងប្អូនមកកញ្ចប់ហ្នឹងគឺត្រូវដាក់ទឹក3លីត្រក៏ប៉ុន្តែខ្ញុំដាក់តែ1លីត្រទេណាដោយសារយើងធ្វើមកល្មមញ៉ាំអញ្ចឹងណាបន្ទាប់មកទៀតគឺខ្ញុំដាក់សារាយ1ស្លាបព្រាទៅចាយើងប៉ាន់ប្រមាណមើលណាបងប្អូនចាហើយឥឡូវនេះយើងកូរសារាយហើយខ្ញុំក៏ចាប់ផ្ដើមដាក់ខ្វិតហើយចំណែកឯខ្វិតនោះផងដែរបើសិនជាបងប្អូនអត់ចូលចិត្តដាក់ត្រកាទេយើងអាចត្រងយកទឹកវាបានហើយយកទៅសាច់ហើយនឹងជាតិរបស់វាបានហើយណាចំណែកក្របអីមកយកក៏បានដែរតែខ្ញុំចង់ដាក់ទាំងអស់ហ្មងបងប្អូនចាហើយបន្ទាប់មកទៀតគឺខ្ញុំចាប់ផ្ដើមចាក់ស្ករសហើយនឹងខ្ទិះដូងដាក់នៅក្នុងនឹងខ្លះដើម្បីឲ្យមានក្លិនឈ្ងុយដូងអញ្ចឹងណាបងប្អូនចាហើយបន្ទាប់មកទៀតគឺយើងក៏បន្ថែមនឹងសាច់ដូងនៅពេលដែលយើងចិតលើក៏អានេះយើងប្រឡប់ភ្លើងឯណាចាហើយឥឡូវនេះគឺយើងចាប់ផ្ដើមចាក់ចូលទៅក្នុងថាសរបស់យើងហើយចាចាក់ឈូចឹងហ្មងទៅលឿនចាហើយចំណែកឯកាក់ហ្នឹងគឺដោយតិចតិចទេបងប្អូននៅសាននៅខាងក្រោមអញ្ចឹងណាចាឥឡូវគឺយើងរោយដូងថែមទៀតទៅចាបន្ទាប់ពីយើងរោយដូងហើយយើងទុកមួយឡែកទៅហើយចំណែកនេះគឺជាកាក់ដែលយើងសមមុនហ្នឹងណាដោយសារយើងទុកតិចតិចទៅយើងកាក់ហ្នឹងចេញទៅណាចាហើយឥឡូវនេះគឺយើងចាប់ផ្ដើមធ្វើខ្ទិះដូងហើយខ្ទិះដូងអត់មានអីទេបងប្អូនមានតែខ្ទិះដូងហើយយើងដាក់សារាយបន្តិចទៅហើយនឹងខ្ញុំថែមជាមួយទឹកហើយស្ករសឡែមឡែមផងដែរចាហើយបន្តមកទៀតសារាយយើងនេះគឺថាចាក់បានហើយបងប្អូនឃើញរៀងរលោងស្លាបព្រាមើលទៅឃើញសារាយរៀងថ្លាថ្លារលោងហ្នឹងបានន័យថាសារាយយើងឆ្អិនហើយអញ្ចឹងយើងចាក់ចូលទៅណាចាហើយឥឡូវនេះយើងទុកឲ្យត្រជាក់ទៅគឺថាសារាយយើងកកហើយក៏យើងចាប់ផ្ដើមចាក់ពុំបងប្អូនអាចមានតែកបិតចិត្តញ៉ាំក៏បានដែរចាប៉ុន្តែខ្ញុំនេះក្បោក្បាច់ច្រើនណាបងប្អូនជួយចិត្តបែបឈីតឈូតអញ្ចឹងណាចាមានតាំងពីពុំផ្កាពុំបេះដូងពុំរូបមាវមាវទៀតចាចឹងទៅពុំផ្កាយក៏មានដែរបងប្អូនចាយើងចាក់ចឹងទៅឃើញខ្ជិលខ្ជួយចឹងទៅគួរចង់ញ៉ាំចឹងណាបង្កើតសោភ័ណភាពហើយឥឡូវនេះបងប្អូនមើលទៅនេះខ្វិតរបស់យើងមើលទៅគឺថាដូចជាសូកូឡាចឹងតែខ្វិតទេណាចាហើយចំណែកនេះវិញគឺថាខ្ញុំចាក់ពុំរៀងធំបន្តិចចាហើយឥឡូវនេះសារាយរបស់យើងគឺឆ្អិនហើយឡើងឈ្ងុយឆ្ងាញ់មែនទែនបងប្អូននឹងសម្រាប់អ្នកតែអ្នកខ្លះក៏អត់ចូលចិត្តញ៉ាំខ្វិតទេក៏ថាធំស្អុយចឹងតែសម្រាប់ខ្ញុំគឺអូខេខ្ញុំចូលចិត្តញ៉ាំចាអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ជម្រាបលាបាយបាយ